សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានភេសជ្ជៈដាស់អត់ជាតិស្ករមួយកំប៉ុងខ្ញុំយកមកចែកជូនធ្វើវីដេអូដើម្បីទឹកធ្វើមាន់បងប្អូនមើលអាកន្លែងបាតវាគឺលេខ13ហើយក្បាលវាគឺលេខ S3 បងប្អូនហ្នឹងអាហ្នឹងភេសជ្ជៈដាស់អត់ជាតិស្ករនេះវាចេញថ្មីបងប្អូនបងប្អូនចង់មើលបាទលេខកូដគឺ884របស់ខ្មែរមួយក្រុមហ៊ុនខ្មែរ Beverage តែខ្ញុំអត់ទាន់ដឹងថាត្រូវរង្វាន់យ៉ាងម៉េចទេតែខ្ញុំមកចែកជូនឲ្យបងប្អូនទស្សនាមើលតែកម្រិតជាតិស្កររបស់វាអត់មានទេបងប្អូនសាកកោះមើលតើវាត្រូវរង្វាន់អត់ត្រូវបងប្អូន OK ត្រូវ OK ត្រូវ1ដុល្លារបងប្អូនកំប៉ុងនៅលេខរៀងទី13ចឹងមុននឹងបងប្អូនទិញយើងអាសាមើលបាតគួតវាផងអាហ្នឹងយើងបងប្អូនបើបងប្អូនចង់ត្រូវរង្វាន់យើងត្រូវរង្វាន់យើងធ្វើតាមខ្ញុំមិនខុសទេបាន1ដុល្លារបងប្អូនចឹងអត់មានអីច្រើនទេបងប្អូនខ្ញុំមានតែវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើបងប្អូនចង់ត្រូវការភេសជ្ជៈផ្សេងៗអាចតម្លាក់ចូលក្នុង comment បានបងប្អូន bye bye បងប្អូន។